អូខេសួស្តីទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះខ្ញុំមកនិយាយពាក់ព័ន្ធនឹង3រឿងនៅក្នុងហ្គេមប្រភេទជែកម៉ូបាយមួយនេះរឿងទី1នេះគឺខ្ញុំនិយាយនឹងពាក់ព័ន្ធជាមួយនឹង T-point ហ្នឹងថាវាមានតម្លៃម៉េចហើយពេលណាដែលវាអាចបើកឲ្យ reseller វិញហ្នឹងហើយហើយទី2ខ្ញុំនឹងនិយាយពាក់ព័ន្ធទៅនឹងជែកimportal ដែលជាប្រភេទ JX ថ្មីរបស់ mobile ណាហ្នឹងហើយតែអ្នកទាំងអស់នេះតែសួរព័ត៌មានថាអូខេតើវានឹងអាចបើកបានទេតើ server នេះវាមកពីណាហ្នឹងហើយហើយចំពោះរឿងទី3ខ្ញុំនឹងនិយាយពីបញ្ហាប្រព័ន្ធនឹងបញ្ហាក្នុងក្រុមអានឹងរឿងទី3នេះប្រហែលជាសុំចិត្តបងៗតិចហ្នឹងហើយតោះអូខេអ្នកទាំងអស់នេះហើយអញ្ចឹងមុននឹងចូលដល់3រឿងហ្នឹងខ្ញុំសូមរីកមែនតិចចំពោះអ្នកទាំងអស់គ្នាដែលជាខ្មែរ player អ្នកទាំងអស់គ្នាអាចធ្វើការលេងណាserver 7ប៉ាក់យើងអាចលេងនៅ server F4 ហើយ server 10ប៉ាក់គឺយើងអាចលេងនៅ server S2 ដែលជា server ដែលមានខ្មែរយើងលេងច្រើនហើយជាទូទៅហ្គេមមួយនេះខ្ញុំមិនថាយទេគឺឲ្យតែខ្មែរលេងនៅ server អាណាចក្រសម្រាប់តែវៀតណាមរត់មកលេងតាមយើងដែរនេះណាហ្នឹងហើយយើងមើល server ផ្សេងៗដូចជា server 7ប៉ាក់ក្រៅពី i4 គឺមិនសូវមានអ្នកលេងហ្នឹងសា i4 មានគ្នាច្រើនអញ្ចឹងវៀតណាមក៏មកលេងមួយចឹងច្រើនហើយ server 10ប៉ាក់នៅពេលដែលខ្មែរលេង server ទី2ច្រើន server វៀតណាមលេង server ទី2ច្រើនអញ្ចឹងវាបង្ហាញឲ្យឃើញថា server មួយនេះ game មួយនេះគឺមានខ្មែរយើង support ទៅខាងវៀតណាមលេងច្រើនដែរហ្នឹងហើយអញ្ចឹងបើសិនជាកាលណាអត់ខ្មែរយើងទាំងស្រុងហ្មងខ្ញុំគិតថាមិនជាដើរប្រមាណទេ game ជែក mobile មួយនេះណាអានេះជាកំណត់របស់ខ្ញុំឯណាអូខេតោះឥឡូវយើងត្រឡប់ទៅនិយាយរឿង T-point ចំពោះរឿង T-point ពេលបច្ចុប្បន្នយើងនិយាយពេលមុនសិនចាស់ពេលមុនគឺ T-point គឺយើងដាក់រៀងថោក$5អីគឺយើងបានរហូតដល់1320ឯនឹង310320ហ្នឹងវាច្រើនហ្នឹងឯងហើយរហូតដល់ពេលបច្ចុប្បន្ននេះត្រឹម$5$4.20ហ្នឹងគឺយើងបានតែ900ជាងទេអញ្ចឹងវាខុសគ្នានឹងឆ្ងាយមែនទែនកាលពីលើកមុនហើយស្របពេលដែល T-point ឡើងថ្លៃអាចធីមនៅក្នុងសອບក៏វាមិនចោះថ្លៃដែរហ្នឹងគឺវាដាក់ថ្លៃដូចកាលពី T-point ទៅថោកអញ្ចឹងសនួរសួរបាត់ទៅវិញថាតើហ្គេមមួយនេះនឹងអាចធ្វើការឲ្យ reseller លក់វិញអត់ពី T-pointពីអ្វីដែលខ្ញុំគិតហ្នឹងហើយនេះជាគំនិតរបស់ខ្ញុំឯណាខ្ញុំគិតថាมันមានថ្ងៃឲ្យទៅ reseller ក៏លក់វិញទេហ្នឹងហើយព្រោះហេតុអីព្រោះបើសិនជាកណ្ដាល reseller លក់ទីមួយគឺតម្លៃ T-point ថោកហើយពី game នេះគេរកចំណូលសំខាន់ច្រើនទេណាមូលហេតុដែលខ្ញុំថាគេរកចំណូលសំខាន់ច្រើនចុះ T-point ថោកក៏ទិញមកបាន T-point ច្រើនទិញឲ្យ team ពិសោធន៍អស់ច្រើនមែនប៉ុន្តែវាមិនបានដូចអាច T-point ថ្លៃទេអញ្ចឹងអ្វីដែលខ្ញុំគិតថា reseller មិនប្រកាសថារហូតដល់ដាច់ខែនេះឬក៏ខែក្រោយហ្នឹងគឺមានបើកតលាក់ឲ្យមក reseller លក់វិញហ្នឹងហើយ reseller មានថាដូចពួកខ្ញុំអីហ្នឹងហ្នឹងហើយលក់តម្លៃពីមុនណាហ្នឹងហើយមិនអាចទេព្រោះពីមុនគេតែងជាកញ្ចប់មកគេយកមកបោះតអញ្ចឹងហ្នឹងគឺជាមិនច្រើនតែពេលបច្ចុប្បន្នបើក្រៅពីដាក់នៅក្នុង website គឺមិនអាចដាក់អីបានផ្សេងទៀតទេអញ្ចឹងវាបាក់តម្លៃហ្នឹងអញ្ចឹងខ្ញុំហ៊ាននិយាយថាប្រហែលជាមិនអាចមកវិញទេហើយយើងនឹងប្រើប្រាស់ T-point នៅតម្លៃ4.20 950 T-point នឹងឯងមើលទៅហ្នឹងហើយនឹងលើទី1ណាហ្នឹងហើយចំពោះរឿងទី2 game មួយនេះនេះចូល website តិចទៅនេះimmortal នេះគឺអ្វីដែលខ្ញុំដឹងនឹងឯកសារអីក៏ថាខ្ញុំដឹងព័ត៌មានរៀងគូសំឬច្រើនអ្នកទាំងអស់គ្នាបានតិចចុះមិនជាច្រើនទេច្រើនអ្នកទាំងអស់គ្នាបានតិចគាត់ប្រើ Google Translate អ្នកទាំងអស់គ្នាដឹងហើយណាមែនទេដោយសារគាត់មានផុសអាឡោនមួយដែលគេដាក់ថាអ៊ូតាំងបិចហ្នឹងហើយជាទូទៅពាក្យមួយនេះគឺបកមកខ្មែរវិញចំពោះអ៊ូតាំងជក់ហ្នឹងគេប្រើថាអ៊ូតាំងជក់គេមានប្រើអ៊ូតាំងបិចទេអញ្ចឹងអ្វីដែលយើងកត់សម្គាល់ខ្លាំងជាងគេគឺនៅពេលដែលគាត់បកប្រែខុសអញ្ចឹង 100% គឺវៀតណាមជាអ្នកបើក server មួយនេះណានេះនេះនេះគឺ 100% គឺវៀតណាមគាត់ជាអ្នកបើក server មួយនេះអញ្ចឹងវាធ្វើឲ្យគ្នាយើងមកចំនួនហ្នឹងទៅជាហៅអ៊ូតាំងបិចអ៊ូតាំងបិចដើម្បីធ្វើការឌឺដងក្នុងហ្គេមមួយនេះហើយហ្គេមមួយនេះគឺខ្ញុំទទួលបានព័ត៌មានខ្លះដែរគឺ server ពិតជាខាងវៀតណាមគាត់អ្នកបើក
តែក៏សួរបើកពីវៀតណាមបន្តមកខ្មែរលេងដូចជា server CX ដែលយើងលេងរាល់ថ្ងៃនេះគឺក៏មិនអានឹងក៏យើងមិនដឹងដែរណាតែអ្វីដែលសំខាន់ជាងគេគឺ server នេះគឺរបស់វៀតណាមទេมันខុសអីពី SK Legion ឬក៏មួយទៀតស្អីគេ Nanjing នេះហ្នឹងហើយគឺពិតជាខ្មែរមែនប៉ុន្តែគេបើក server មកពីខាងគេទេហ្នឹងហ៎វាស្ទីស្ទីតែគ្នាហ្នឹងឯងហើយពួកប្រភេទ game អស់នេះស៊ីលុយសាហាវហ្នឹងហើយស៊ីលុយសាហាវបើសិនកណ្ដាលគ្នាយើងលេងជះហ្នឹងហើយហើយអ្វីដែលខ្ញុំផ្ដោតសំខាន់ទៅលើ game មួយនេះណាខ្ញុំមិនខ្វល់ថាគាត់បើក server មកពីវៀតណាមឬក៏បើក server របស់ខ្មែរទេអ្វីដែលសំខាន់ខ្ញុំចង់ឲ្យខ្ញុំរីកមិនណាមានន័យថាទោះបីជាអ្នកបើកពីវៀតណាមក៏ដោយបើកពីខ្មែរក៏ដោយណា server អ្វីដែលសំខាន់គេស្នើសុំឲ្យធ្វើការបកប្រែឲ្យមកជាអង់គ្លេសឲ្យបាន 100% មុននឹងការ release គេនឹងចេញកុំឲ្យដូចនៅ server ជ័យ2 Ken Min នេះហ្នឹងគឺអង់គ្លេសលីវៀតណាមវៀតណាមសឹង 40% អញ្ចឹងវាធ្វើឲ្យ player ខ្មែរយើងមួយចំនួនធំហ្នឹងគឺមិនអាចលេងជាវៀតណាមទេដោយសារវៀតណាមគាត់មើលភាសាវៀតណាមគាត់យល់ថានឹងវាមានអត្រីថាម៉េចគាត់យល់ថាខ្វេះនឹងធ្វើម៉េចអញ្ចឹងវាធ្វើឲ្យខ្មែរគ្នាយើងលេងអត់តាន់ទេអ្វីដែលខ្មែរគ្នាយើងលេងពេលបច្ចុប្បន្នគឺដឹងតគ្នាទេដល់ពេលដែលខ្មែរគ្នាយើងមួយចំនួនទូចនឹងគាត់ចេះភាសាវៀតណាមហ្នឹងហើយហ្នឹងណាហើយរឿងដែលល្អសម្រាប់Immortal នេះដោយសារគេវាពេកវាគឺវាបកជាភាសាខ្មែរយើងមើលតែម្ដងអត់ដូច Ken Min ដែរអាចយក Mobile យើងលេងទេដោយសារអានោះវាសេមកគឺវៀតណាមហ្មងវាអត់ខ្វល់ពីរឿងខ្មែរទេវាខ្វល់ថាអសរចេញមកគឺវៀតណាមសុទ្ធតែម្ដងអញ្ចឹងវាធ្វើឲ្យគេអញ្ចឹងវាធ្វើឲ្យយើងជាខ្មែរ player ហ្នឹងគឺលេងអត់ទាន់ទេហ្នឹងហ្នឹងអញ្ចឹងខ្ញុំអាចបកស្រាយបានប៉ុណ្្នឹងឲ្យសួរថាខ្មែរឬក៏វៀតណាមអ្នកបើកអញ្ចឹងពេលបច្ចុប្បន្នអ្នកទាំងអស់នេះមិនទាន់ចាំបាច់ខ្វល់ទេហ្នឹងហើយឲ្យថាគេមួយនេះវាចេញមកអង់គ្លេស 100% គ្នាយើងលេងទៅបានហើយនឹងហើយព័ត៌មានមួយចំនួនវាបកជាខ្មែរអញ្ចឹងយើងក៏ស្រួលស្ដាប់គ្នាដែរទោះបីជាបកខុសក៏ដោយដែរហ្នឹងណាហ្នឹងអញ្ចឹងទី2អញ្ចឹងទី2ហើយចំពោះទី3ហើយចំពោះរឿងទី3ពាក់ព័ន្ធនឹងបាញ់គ្រប់ខ្ញុំណាតបិតវាជាគ្រប់ផ្លូវការកាលមុនមាន2ពីមុនមកមានអា member 10k ហ្នឹងប៉ុន្តែដោយសារគ្នាយើងមួយចំនួនគាត់ជេរដោយសារគ្នាយើងមួយចំនួនហ្នឹងគាត់ជេរគ្នាពេកវាធ្វើឲ្យក្រុមខ្ញុំត្រូវបានបែនហើយក្រុមខ្ញុំត្រូវបានបែនបែនចោលវាដូចជាបើកក្នុងខែ10មកវាបើកឲ្យវិញហ្នឹងណាវាមិនបែនរហូតទេវាបើកបិទវាបើកយើងខែ10ហើយក្រុមថ្មីនេះមួយរយៈមុនក៏មានការពិន័យទៅលើ Facebook ខ្ញុំដែរដោយសារគ្នាយើងចាប់ផ្ដើមជេរទៀតណាហើយក៏មានការពិន័យក្នុង Facebook ខ្ញុំដែរឲ្យខលចេញខលចូលឬក៏ share ហ្នឹងហើយអាហ្នឹងមានកំហុសខ្ញុំទេណាកំហុសអ្នកទាំងអស់គ្នាដែលធ្វើក្នុងក្រុមនេះវាប៉ះពាល់ដល់ account Facebook ខ្ញុំលោដល់ពេលបច្ចុប្បន្ន account Facebook browser របស់ខ្ញុំហ្នឹងគឺខ្ញុំបានតម្លាក់វាមកជាគេហៅថាមិនមែនជា admin ទេដូចជា moderator អញ្ចឹងហ្នឹងហើយបន្ទាប់ពី admin ខ្ញុំតម្លាក់មកវិញរិះសាខ្ញុំមិនអាចនៅបានទេបើអ្នកទាំងអស់គ្នាបន្តបែបហ្នឹងគឺ account ខ្ញុំជាប់ទៀតហើយហើយខ្ញុំក៏បានតម្លាក់ចូលក្នុងក្រុមដែរថាបើសិនជេទៀតខ្ញុំគិតថាអញ្ចឹងពីថ្ងៃហ្នឹងតើខ្ញុំលេងខ្វល់ពីណាដែលស្គាល់ខ្ញុំឬក៏មិនស្គាល់ហើយឲ្យតែជេគ្នាគឺខ្ញុំគិតតែប៉ះពាល់នេះទីទួចមិនជាបញ្ហាទេតែប៉ះខ្លាំងគឺខ្ញុំគិតចេញពីក្របហើយខ្ញុំលេង level ហើយណាហ្នឹងហើយហើយក៏មានគ្នាយើងមួយចំនួនទៀតគាត់រីកមែនថាបងចុះហេតុអីក៏បងមិនមិនដាក់អាប្រូមានថាអ្នកទាំងនេះផុសមកចាំខ្ញុំអង្គុយទទួលឲ្យសិបអាប្រូសនួរខ្ញុំបាត់ទៅឆ្លើយវិញចុះខ្ញុំមិនអាចទៅអង្គុយមើលក្រុមនឹង 100% ទេហើយជាទូទៅក្រុមរបស់គ្នាយើងចង់ផុសមិនផុសឲ្យពេលល្ងាចឡើងបានអង្គុយអប្រូឲ្យទេមែនទេមានថាយើងចង់ផុសព្រាមបានចេញមកព្រាមហើយខ្ញុំអត់មានពេលអង្គុយមើលទេនិយាយទៅគឺខ្ញុំក៏មានការងារធ្វើតួខ្លួនដែរអញ្ចឹងបានខ្ញុំដាក់ជាលក្ខណៈថា public ទៅផុសផុសអីផុសទៅតែកុំជេរគ្នាហ្នឹងហើយហើយពាក់ព័ន្ធអីក្រៅពី game ទៀតគឺខ្ញុំអត់ឲ្យផុសចូលខ្ញុំអាច manage បានប៉ុណ្្នឹងណាបានអ្នកទាំងអស់គ្នាមានក្រុមខ្លួនឯងកាន់បានអ្នកទាំងអស់គ្នាទាំងអស់អូវា level ប៉ុណ្ណាយើងមិនមែនអង្គុយថាអូខេមើលក្រុមមើលក្រុមហើយយើងអត់ធ្វើការងារផ្សេងណាព្រោះក្រុមនេះវាអត់មានរោអីបានទេខ្ញុំហ៊ាននិយាយថាវាអត់មានរោចំណូលឬក៏រោអីបានមកលើខ្ញុំសូម្បីតែបន្តិចទេគាត់ខ្ញុំបង្កើតមកគោលម្ដងដើម្បី share ព័ត៌មានពាក់ព័ន្ធជាមួយនឹង game ឲ្យគ្នាយើងលេងឲ្យគ្នាយើងដែលមាន item មាន hero មានអីហ្នឹងគឺផុសលក់ក្នុងក្រុមណានឹងឲ្យវាស្រួលទាំងអស់គ្នាមិនមែនថាផុសមកនេះផុសហ្នឹងគាត់លក់ hero លក់អីបានឲ្យ%ខ្ញុំអត់ទេ
นะมีบ้านไอ้ปีกรบนึงเต้ให้ส้มไปตาประเภทเกมในยมพอกน้องหลวงน้องเพกอะก็ยังมันได้เซลเซียโจมของน้องกรบเลยมูลให้ได้กี่ยังมันจ้องไอ้ปักปออารมณ์ในต่างอ้อขึ้นของกรบหนึ่งหนึ่งไงจังกูในต่างอ้อนี้เป็นโยลารามยมพอกนะหนึ่งไงโอเคจังใบเรื่องนึงมีแต่ปันหนึ่งหนึ่งให้ยมเชื่อท่ามีอะไรคลาดกับยมใหญ่เข้ามีอะไรที่กับยมใหญ่เตาแต่ใบแต่สำคัญยังเกะสมมติในต่างอ้อนี้เลยเกมได้การคันเตยดีเตอร์หนึ่งไงแต่การคันไตเนี่ยโปรแกรมมวยนี่จบประมาณมาซ้ายนะนั่งไงจังปีซ้ายที่เวียนแบนด้วยขี้เนี่ยนั่งไงแต่ยังกระทำเวียนเมนอัดมีเลือดตีปีเลือดตีใบเต็มเลยนั่งไงโอเคเนี่ยตอนนี้จังจะพอวิดีโอเมียนปนนึงนะจังไปยมใหญ่คอสโกงหรือก็ปะปอหลายไหนโอเคอาจจะการคอมเมนต์กลางวิดีโอบานนะโอเคขอบคุณบ๊ายบาย